ជាពិសេសគឺការរីកចម្រើនទៅលើហេដ្ឋារចនាសម្ព័ន្ធនានាដោយដឹកខ្ញុំបាទបានជម្រាបជូននៅក្នុងបទយកការបាញ់មិញនេះជាពិសេសក៏សូមថ្លែងអំណរគុណចំពោះលោកវ៉ាន់សារ៉ាត់ដែលជាប្រធានមន្ទីរទេសចរខេត្តស្វាយរៀងដែលលោកបានផ្ដល់កិច្ចសម្ភារជាមួយនឹងកម្មវិធីរបស់យើងហើយជាពិសេសទៀតក៏ថ្លែងអំណរគុណទៅដល់ក្រុមការងារនៃមន្ទីរទេសចរខេត្តស្វាយរៀងដែលបានសម្របសម្រួលនៅក្នុងការក្រុមការងាររបស់យើងទៅប្រតិភពនៅទីនោះផងដែ
ដែលមានការរៀបចំសម្រាប់ធ្នាប់ក៏ដូចជាសន្តិសុខសង្គមផ្សេងៗផងដែរជាពិសេសគឺយើងសម្ដៅទៅលើថង់ផ្លាស្ទិកជាដើមកាកសំណល់នានាបើសិនជាទីក្រុងមួយមានកាកសំណល់ជាថង់ផ្លាស្ទិកឬមួយក៏ជាកាកសំណល់ផ្សេងៗនៅពាសវាលពាសកាលនោះគឺมันអាចคลายទៅជាទីក្រុងស្អាតបានទេ ដូច្នេះទីក្រុងស្អាតគឺទាមទារឲ្យមានការរៀបចំយកចិត្តទុកដាក់ខ្ពស់ចំពោះបញ្ហាបរិស្ថាននេះបញ្ហាកាកសំណល់នេះឯងដូច្នេះខ្ញុំបាទក៏ដូចជាកម្មវិធីរបស់យើងក៏សូមសំណូមពរយ៉ាងទទូចចំពោះប្រិមត្តទូតជនបងប្អូនប្រជាពលរដ្ឋយើងទាំងអស់ដែលរស់នៅគ្រប់ទីកន្លែងជាពិសេសរស់នៅតាមបណ្ដារាជធានីខេត្តក្រុងសូមមេត្តាចូលរួមជាមួយនឹងយើងទាំងអស់គ្នាដើម្បីធ្វើឲ្យទីក្រុងរបស់យើងគឺស្អាតទាំងអស់គ្នាមិនពិបាកទ
ទៅចោលនៅក្នុងធុងសំរាមឲ្យបានត្រឹមត្រូវជាពិសេសបើសិនជានៅផ្ទះរបស់ប្រិមត្តទូនិជនពុំមានធុងសំរាមនោះទេយើងគ្រាន់តែធ្វើការវិកខ្ចប់ឲ្យបានត្រឹមត្រូវរួចយកទៅដាក់នៅតាមដេប៉ូសំរាមនានាដែលក្រុមហ៊ុនប្រមូលសំរាមនីមួយៗបានកំណត់ជូនប្រិមត្តទូទាំងជនដូច្នេះហើយទីពេលបើសិនជាប្រិមត្តទូនិជនអនុវត្តបែបនេះបានទាំងអស់គ្នាទីក្រុងរបស់យើងនឹងស្អាតយ៉ាងពិតប្រាកដហើយបញ្ហាមួយទៀត កម្មវិធីរបស់យើងក៏សូមអំពាវនាវទៅដល់ប្រិមត្តទូនិជនសូមចូលរួមយកចិត្តទុកដាក់ទៅលើបញ្ហាអគ្គិភ័យដោយសារតែកាលពីម្សិលមិញនេះគឺទើបតែមានអគ្គិភ័យមួយឆាបឆេះឡើងនៅឯផ្សារតូចទូសង្កែបាទហើយបញ្ហាអគ្គិភ័យភាគច្រើនដែលឆាបឆេះឡើងគឺបណ្ដាលមកពីការផ្ទុះសេសសែភ្លើងការមិនប្រុងប្រយ័ត្នចំពោះភ្លើងធូបទៀនជាដើមដូច្នេះ សូមឲ្យប្រិមត្តទូនិជនប្រុងប្រយ័ត្នចំពោះបញ្ហាទាំងនេះជាពិសេសបញ្ហាធុងហ្គាសជាដើមបញ្ហាមួយទៀតគឺសូមនាំពរទៅដល់ប្រិមត្តទូនិជនសូមចូលរួមអនុវត្តគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបើសិនជាប្រិមត្តទូនិជនមិនចង់មានគ្រោះថ្នាក់ចរាចរណ៍នោះទេសូមអញ្ជើញគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍បើសិនជា ថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍នោះបងប្អូនប្រជាពលរដ្ឋកម្ពុជាយើងគ្រប់គ្រប់រូបនឹងមានសុខភាពល្អនិងពុំមានគ្រោះថ្នាក់អ្វីនោះឡើយជាពិសេសសូមប្រិមត្តទូនិជនគ្រាន់តែគោរពល្បឿននៃការបើកបរសូមបើកបរនៅក្នុងល្បឿនកំណត់សូមគោរពចំពោះផ្លាកសញ្ញាចរាចរណ៍នានាហើយសូមចេះអធ្យាស្រ័យគ្នានៅក្នុងពេលធ្វើចរាចរណ៍នៅលើតាមដងវិថីនិងដងផ្លូវនានានៅទូទាំងប្រទេសផងដែរ ព្រមទាំងជនជាទីគោរពនិងជាទីមេត្រីដើម្បីកុំឲ្យខាតពេលវេលាយូរកម្មវិធីរបស់យើងក៏នៅមានកិច្ចសម្ភារពិសេសមួយទៀតរវាងកម្មវិធីទីក្រុងស្អាតជាមួយនឹងអភិបាលរងខេត្តស្វាយរៀងដែលអភិបាលរងយើងនឹងសម្ភារជាមួយលោកអំពីការអភិវឌ្ឍក្រុងក៏ដូចជាការរីកចម្រើននានាហើយចង់ដឹងថាកិច្ចសម្ភាររបស់យើងមានអត្ថន័យនៅខ្លឹមសារយ៉ាងណានោះសូមគោរពអញ្ជើញព្រមទាំងជនតាមដានស្ដាប់និងទេសនាដូចតទៅ ជាមន្ត្រីខ្ញុំមានកិត្តិយសសូមអញ្ជើញតាមទទួលទទួលជាមួយនឹងកិច្ចសម្ភារវិញ្ញាណការធិរបស់យើងជាមួយនឹងអាយដមអភិបាលរងខេត្តស្វាយរៀងជាបន្តសូមជម្រាបសួរអាយដមបាទអរគុណអាយដមមកថ្ងៃនេះកម្មវិធីទីក្រុងស្អាតរបស់យើងគឺមានកិត្តិយសនៅអាយដមបានផ្តល់វត្តមាននៅក្នុងការជាវាគ្មិនកិត្តិយសដើម្បីកម្មវិធីរបស់យើងនឹងសម្ភារអាយដមតទៅទៅនឹងកិច្ចការអភិវឌ្ឍខេត្តក៏ដូចជាការចូលរួមរបស់ប្រជាពលរដ្ឋយើងជាមួយន
ជាតិតាំងថ្ងៃខ្ញុំអត់មានកិត្តិយសដែលបានចូលរួមក្នុងកម្មវិធីទីក្រុងស្អាតរបស់ទូទាំងអប្សរាព្រះរាមួយខ្ញុំមានសេចក្តីសប្បាយរីករាយជាងណាស់ដែលបានផ្សព្វផ្សាយនៅវិបត្តិជាការអភិវឌ្ឍទីក្រុងស្អាតនៅក្នុងខេត្តស្វាយរៀងរបស់ខ្ញុំរួមនេះបាទ
ខេត្តបាត់ដំបងនិងខេត្តបន្ទាយមានតម្លៃទីក្រុងស្អាតខេត្តបៃរៀងខ្ញុំសូមអនុញ្ញាតជម្រាបជូនពីសារភាពទូទៅរបស់ខេត្តបៃរៀងបាទប៉ុន្តែជាបឋមខ្ញុំសូមជម្រាបសួរជូនរបស់ប្អូនទូទៅសេដ្ឋកិច្ចជនដែលកំពុងតាមដាននៅកម្មវិធីទូទៅអត្រាប្រតិដាមួយយើងរាល់សប្តាហ៍មកដើម្បីដំបងដើម្បីសារព័ត៌មាននេះបាទអរគុណដែលបានចំពោះមតិសាគមរបស់អាយដំជាការពិតណាស់ ដើម្បីឲ្យខេត្តយើងដំណើរការទៅបានការអភិវឌ្ឍរីកចម្រើនទៅកម្មវិធីរបស់យើងក៏សូមឲ្យឥឡូវជម្រាបជូនទៅដល់ប្រិមត្តទូទាំងជនអំពីកិច្ចការងារអភិវឌ្ឍខេត្តកន្លងមកតើស្វែងរៀនរបស់យើងក៏ដូចជាក្រុមអវត្តនេះពេលកន្លងមកនេះក៏ដូចជាពេលបច្ចុប្បន្ននេះមានការរីកចម្រើនយ៉ាងខ្លាំងដែរសូមក្រុមជើងនេះដំណើរបាទអនុវត្តតាមកម្មវិធីយុទ្ធសាស្ត្រចាត់ការរបស់រាជរដ្ឋាភិបាលរដ្ឋបាលខេត្តក្រុងស្រុកព្រមទាំងមន្ទី
ហើយយើងបានរៀបចំកម្មវិធីប្រឡងដែរនឹងជួយដំណើរទៅតាមបណ្ដាមន្ត្រីអង្គភាពជុំវិញដើម្បីឲ្យចូលរួមទាំងអស់គ្នាបាទអញ្ចឹងក៏មានទាំងខេត្តទាំងស្រុកក្រុមស្រុកក្រុងបាទប្រងទាំងមន្ត្រីអង្គភាពជុំវិញគឺបានរួមមានសហការនៅបានការអភិវឌ្ឍលើកស្ទួយនៅសម្រាប់បានជោគជ័យបាទជាច្រើនទៅគ្រប់វិស័យជាពិសេសគឺខាងហេដ្ឋារចនាសម្ព័ន្ធទាំងអស់បាទយើងបានជួសជុលផ្លូវថ្នល់ផ្លូវលំបានមកមានធ្វើស្ពានបាទរួមមានសាធ្វើស្ពានដូចជាស្ថាបនិកឬធ្វើស្ពានបាយ៉ាដែលពីដើមជាស្ពានដាច់ហើយសហការយើងទៅធ្វើស្ពានបេតុងបាទនេះគឺការចូលរួមចំណែកមួយក្នុងការប្រឡងប្រណាំងទីក្នុងការដែរ ហើយមួយវិញទៀតគឺយើងបានស្ដារប្រព័ន្ធលូបាទបាទដែលពីដើមយើងធ្លាប់ប្រកាសថាមានទឹកជំនន់មកគឺមានលក្ខជនលេខ3ហើយឥឡូវអត់ទេពីយើងបានធ្វើប្រព័ន្ធលូដើម្បីបាក់រីកបាទហើយនឹងយើងបានធ្វើទំនប់ដើម្បីទប់ស្កាត់ការលិចការហូរចូលទឹកនៅពេលដែលមានទឹកជំនន់បាទបាទម្យ៉ាងវិញទៀតគឺយើងបានរៀបចំតាមតំបន់ជុំវិញផ្សារដើម្បីឲ្យប្រជាពលរដ្ឋបានរៀបចំលូដោឲ្យមានសារធ្លាប់របៀបរៀបរយអស់បាទយើងបានរៀបចំ សួនរំសានបាទដែលយើងមានចាក់ស្អាតសុខភាពគឺសួនតាឌីបាទដែលយើងបានរៀបចំហើយនៅកន្លែងដែលធ្វើទូសម្លាក់នៅតាមរមូលនេះជារមូលគឺផ្សំបាទរមូលលោកកាក់បាក់ហ្នឹងបាទបាទនេះគឺជាកន្លែងដែលយើងបានធ្វើស្ទូសំយាបជាប្រសួនឃើញមានសួនកុមារបាទមានសួនកុមារហើយមួយទៀតកន្លែងនេះគឺគាត់តែបីអត់ជារមូលបាយធ្វើរំហាត់ប្រាំងពីព្រឹកបាទនៅជាការអរគុណមួយហើយមួយទៀតគឺយើងបានធ្វើ យកមកកែលម្អសួនកុមារដែលមានចាស់បាទបាទទៅជាសួនថ្មីមួយបាទដែលឲ្យកុមារចូលលេងកសាន្តបាទហើយនៅថែទាំបានមានអនាម័យល្អយើងមានអ្វីដាក់ធ្វើសម្រាប់យើងមានឲ្យយើងណែនាំពីប្រព័ន្ធគាត់ចោលសម្រាប់ទៅតាមធំនេះគឺជាកិច្ចការដែលយើងធ្វើបាទមកទៅពេលនេះបាទហើយចាក់តុងទៅនឹងបញ្ហានេះដែរគឺយើងចាក់តុងទៅនឹងយើងបានបង្កើតទៅយើងបានណែនាំដល់ក្រុមការងារដើម្បីពិសេសខាងរដ្ឋសារសំណាក់ធ្នាប់ទៅមានសុខភាពបាទបាទដល់ បាទបងជួយរដ្ឋដែលឆ្នាំហ្នឹងក៏ដូចជាអ្នកដែលចូលមកកំសាន្តដូចជាភ្ញៀវទេសចរជាតិនិងអន្តរជាតិបាទបាទនៅក្នុងខេត្តរបស់យើងសប្តាហ៍នេះយើងឃើញថាមានការរីកចម្រើនច្រើនគួរជាទីមោទនៈគឺជាការសាងសង់ដូចជាអគារធំៗផ្ទះសំណាក់ដែលពីដើមឡើយមកយើងអត់ទៅមានទេតែបច្ចុប្បន្នគឺយើងមានបាទផ្ទះសំណាក់ដូចជាផ្ទះសំណាក់សំណាក់តែប្រកាសហោមបាទផ្ទះសំណាក់នារីនៅតាមការតាមវត្តបាទហើយមួយទៀតគឺការសាងសង់នៅទីនេះគៀបាទ
ថាកសិករបាទហើយនេះជាសកម្មភាពគឺការរីកចម្រើនរបស់ខេត្តយើងបាទដែលយើងតយើងបានធ្វើមករយៈពេលកន្លងមកនេះហើយដោយសារការសហការនេះទាំងអស់គ្នាហើយរួមខេត្តក្រុងស្រុកនិងមន្ទីរទាំងអស់គ្នាហើយមួយទៀតម្យ៉ាងមួយទៀតគឺយើងបានណែនាំហើយគឺបានធ្វើកន្លងមកគឺគ្រប់ជុំវិញមន្ទីរទាំងអស់គឺយើងធ្វើរបងលៀបថ្នាំបាទបាទនិងរៀបចំការរលាជាតាមជាចាំផ្លូវដើម្បីឲ្យមានសុខភាពហើយយើងបានកែប្រែលម្អយើងបានណែនាំឲ្យធ្វើការកែលម្អសុខភាពដើម្បីឲ្យមើលទៅគឺជាការតែកទីមួយបាទណាតាក់ទងទៅនឹងការអភិវឌ្ឍន៍ដែលយើងមានបានជំរាបជូនខាងលើនេះតាក់ទងទៅនឹងការធ្វើស្គាល់ការដាក់អំពូលព្រឹងក៏យើងមានការរៀបចំជួសជុលពហុវិទ្យាឋានរបស់ខេត្តរបស់យើងបាទដែលមានការឧបត្ថម្ភពីអធិការទីវិជាបាទហើយយើងឃើញថាសប្តាហ៍ក្រោយនេះការសាងសង់បានជួយរួចរាល់ហើយបាទនៅសប្តាហ៍ទី40%ទៅ30%ទៀតយើងធ្វើហើយអញ្ចឹងថ្ងៃក្រោយគឺនៅខេត្តរបស់យើងគឺមានពហុវិទ្យាឋានមួយដែលអាចបង្កើតកម្មវិធីប្រកួតកីឡាទៅលើខេត្តនិងខេត្តបាទនឹង
ចឹងរបស់អាមេធ្វើលើកឡើងក្រោយបាទនៅក្រោយស្រុកនេះហើយបានតាក់ទងនឹងវិស័យធនធានគីអញ្ចឹង
ពីមុនធនធានគៀមានតែមួយពីរឥឡូវធនធានគៀមានច្រើនដល់ហ្នឹងឯងគឺបញ្ជាក់ថាជាប្រព័ន្ធយើងគឺមានជាភាពធូរធារធម្មតាធនធានកាលណាធនធានមានថាមានសច្ចៈនៅក្នុងហ្នឹងឯងអញ្ចឹងមានថាច្រឡំនៃថាវិការជាភាពរបបនៃស្វ័យរៀងយើងឥឡូវវាចម្រើនច្រើនដោយមានរោងចក្រជាច្រើនបាទមានផ្សារសូមជឿទៅតោះបាទបាទព្រោះថាដូចជាជំនឿទូទៅថាបញ្ហាធនធានគៀពីដើមយើងធនធានគៀមានតែមួយបាទរួមតែធនធានជាតិពីរតែសពហើយដូចថា ហើយទៅនិយាយលោកគឺជាដោយសារគេការរីចម្រើនរបស់ខេត្តរបស់យើងសំខាន់គឺក្រុងស្វាយរៀងក្រុងបាទនៅក្នុងក្រុងរបស់គាត់បើយើងនិយាយទៅគឺភាពទេសចរទេសចរទេសចរទេសមានតែភាពជាតិមានតែភាពអន្តរជាតិបាទហើយភាពអន្តរជាតិទៅចូលមិនមែនតែភាពវៀតណាមទេបាទគឺជាភាពជាច្រើនប្រទេសគ្រប់ជារៀងអាចថាដល់តាមការស្រង់របស់ទី ទេសចរតាមមានរហូតដល់ទៅ100%ជាងប្រទេសហ្នឹងបាទ100%ជាងទៀតបាទដែលបានឆ្លងកាត់តាមច្រកព្រំដែនហ្នឹងបាទហើយនៅពេលដែលមានដំណឹងជំនួយមនុស្សឆ្លងកាត់រហូតដល់ទៅ20000ទៅ30000ដែរបាទក្នុងមួយថ្ងៃបាទបាទនេះជាការរីចម្រើនហើយប្រជាពលរដ្ឋហើយធ្វើដល់ឆ្លងកាត់មកគឺជាច្រើនគឺគាត់ចាប់ដើមពីនិតមើលបាទបាទពីសុខភាពរបស់ទីក្រុងរបស់យើងបាទជាងទីក្រុងរបស់គាត់នៅតែដល់ទី1បាទអញ្ចឹងយើងត្រូវធ្វើឲ្យរៀបច
ຈະຕ້ອງຕັ້ງຄັນໄດ້ໂດຍຈະຮູ້ມັນກັບລອງມະນາດທີ່ຂອງຈ້າບາດບາດອັນຈູຄະຈະຮູ້ນະນາໄມບາດກົມອ້າຍມີກະດາຫາກົມອ້າຍມີທ້ອງປາສຕິກຫາກົມອ້າຍມີຄົນດີໃຫ້ບາດອຸທິຫານທາງນີ້ຈະປັນຍາມືກະດາຜູ້ກະດາມັນມີທ້ອງປາສຕິກຫາມັນກະດາຫາມືກະມີຫມໍຍອັດຕະພັນພິບາດເວົ້າຫມໍຍບັດຕະພັນພິບ ហើយខ្ញុំទៅចាត់ទៅគាត់ឆ្លងកាត់ជួនកាលដោយសារឃើញទៅពីមិនសូវល្អគាត់ក៏ឆ្លងកាត់ទេបាទតែបើសិនឆ្លងកាត់មកគាត់ឃើញថាទីស្ពានមិនល្អវាសំខាន់ដើម្បីគាត់ចុះយកឃើញមានបរិយាកាសល្អបាទហើយវាថាបាត់ថាល្អបាទអញ្ចឹងគាត់អាចចុះលំហែឬចុះស្រាក់នៅបាទនេះជាការស្រូបយកនៅទៅស្យ៉ាមួយបាទយើងទៅណាមកគាត់ថានៅពេលដែលទីគាត់ស្អាតបានផលចំណេញឯខ្លះបាទជួយបានផលចំណេញគឺរកការងារជួយគេប្រុសរកថាវិការជួយគេប្រុសក្នុងក្រ
ទីពីរបាទខ្ញុំទៅតបទៅហាគុំបាទគុំតែខ្លួនលោកហ្នឹងបាទតាមរយៈពីតូចឡើងមកទីអ្វីៗគុំសារហើយបាទគាត់ថាវាត្រូវតាមពេលវេលាបាទហើយវាត្រូវតាមការយល់ដឹងនឹងជំនាញដែលគាត់ជាប់ពីខាងវិទ្យាសាស្ត្រឬខាងបរិស្ថានជាប់ទៅហ្នឹងបាទយល់ថាតើទៅធ្វើយ៉ាងម៉េចដើម្បីទៅបកស្រាយតើធ្វើយ៉ាងម៉េចដើម្បីទីក្រុងបាទអាចបាទបាទគេថាតែទីនេះបាទគេថាទៅធ្វើតែខ្លួនហើយការបាយគេធ្វើសំសំសំទៅយើងមិនដឹងទៅបាយយើ
ដែលយើងស្រួលដល់ពួកយើងយកទៅចូលមកដើម្បីគាត់ចូលមកវិញយកមើលឃើញថាទីក្រុងរបស់យើងគឺដល់ឬសក្តានុពលតែសេដ្ឋកិច្ចឬឧស្សាហកម្មឬអ្វីផ្សេងៗដែលគាត់យកហើយបាទដល់លក្ខណៈវិស្រុតតែដល់គាត់ចូលមកបាទដើម្បីយកមកអភិវឌ្ឍអញ្ចឹងនៅពេលដែលមានការអភិវឌ្ឍច្រើនចុះខេត្តក្រុងរបស់យើងក៏វាអភិវឌ្ឍទៅតាមនឹងអញ្ចឹងវាក្នុងការប្រឡងប៉ុណ្ណឹង មានការវិស្រុលនឹងលើកត្រឹមចម្រើនជាប្រយោជន៍យល់ដឹងពីអ្វីថាថាអនាម័យហើយនៅអត្តន័យនៃទីក្រុងស្អាតដូចយើងដែលពាក្យសំខាន់ទីក្រុងស្អាតវាមានសារៈអស់របស់យើងមិនប៉ុន្តែអស់នោះវាមានសេវាសុខាជារួមរំលងបាទបាទហើយចឹងយើងសង្កេតថាឥឡូវខេត្តរបស់យើងមានប្រកបជាអាចបាទព្រោះថាខាងក្រុងរបស់យើងទាំងទីយើងមានក្រុងទីមានប៉ុន្តែខាងក្រុងក៏បានថាការយើងចង់ឃើញការធ្វើបាទបាទមកការធ្វើអនាម័យ ធ្វើការតែរបស់សុខភាពជាពិសេសនៅក្នុងបញ្ហាមួយទៀតគឺតើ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 ត
hạt mưa ngâm xong đấy thì mà mình vẫn sẽ bắt đầu ăn là mày ăn bảy than ăn cũng phải cực giống và hay là mình cả sạc cả thì kia vào đó còn vô đóng mình nghiên cả nguyên viết thì không vô thật tổng khăn đấy đầu thằng đi phát chiếu đó ở một cái tiết chiếu bắt cua tại ngày nón ở miền cảnh thì một cái chuyện bắt đầu mà đáng vì tại mẹ tôi bà là bệnh
kêu để cho nó thì mình là cái giống này nó mới có cái và cái bộ quá là bóc hai vì lần này là đua tân cùng sáng vì đúng là bọn tôi nghỉ tháng vì lần này là cùng sáng mà anh ấy khuyên ta lên tất cả mỗi đó thì nó có mấy cái hơi có hay có ai làm đó thì kêu mấy cái tất cả hay nó có bán cho bác lắm bạn mà vậy đó bạn ông có này làm chân tôi một tệ bằng ảnh nóng chưa cả phật nha cả áp hiệu quạt ní cứ dân thời tại bằng to cả áp hiệu quạt chỉ bằng to bằng to vì có tham hiệu báo đã được ngọn đại sinh nặng dụ bằng tới để chỗ hình sáng rùm này nhà thuộc hay có bằng dựa dựng đại nhân của phố chúng tôi cả áp hiệu quạt ní hai chỉ bị xét cả áp hiệu quạt nơi Campuchia bằng dưỡng cư ăn chốt cho đi vì một tháng ngày từ một tháng ngày cư tại đây đi chân làm chỉ bằng to bằng to hay khát phải riêng dưỡng khó được khi hôm nay nếu chẳng là bà xa tại tiêu liên bằng dưỡng cư khát chất mà đoàn tìm mình chọc tới hán chỉ trong khả ní sau mà đồng miền mật tệ và đảm nhà chỉ trong khả lời càng về mật tụ tên chung tại đồng miền mật tệ đang là khác tại càng về mật tụ tên chung đối chìa đối chìa của bọn những khát phải riêng sống gồm chơi như nào mà chỉ tìm mình chọc cái khiến sống chung chia xa mới bảo bảo ông chỉ có đoạn từ trong thì thậm chí chỉ bị xét và đây lại thì chỉ có đoạn một lần khác phải dùng bao nhiêu mà ai còn chưa nó là vậy đấy giờ hai thằng thi công xã và hay là vậy đấy chỉ cô ca thông ca và làm thi công xã và hay là bị ai còn rồi đi mình chưa đúng và thông ca và làm đi ở xong tên là vậy đấy hai thằng thi công xã rồi đi thằng xã xe vào lò ai nuôi tiết cứ tiêu tiêu cái nông sản mà bây giờ thì áp lý như thế áp lý là bây giờ nông sản bà ai quạt dồn bà ấy sống khá lắm ai quạt dồn đôi khi bà thì về chung hàng lớn cứ bảy hai bảy sáu là mấy như thế nào mà bà ai đừng ca cái rồi mò sụp hoa là hết tôi tha ở nhà thôi được ban thả ca chung mới nữa hàng một tí ông là cứ chung mới là bây tiếp chóng còn lại là một tí ông kiếm riêng cuốn là bây giờ mình phun cho ba là bây giờ mình ở cái này là bây giờ sáng công tác kêu nó có thể cho luôn này là bây giờ mấy ông cho mình quạt sáng là món này quạt luôn là sáng cùng quạt sáng mình chấn mưa tới cứ khơi sáng hay mưa như thế cứ là bằng tiền chống chân cứ tìm xa là nó bằng sáng thì thường mấy ông bên cây đồ này bị rơi mà ở là ở rộng dân ai trở lại cho ban bị xuống và thường mấy ông nguyên ca cho tổng đoàn thì tuyệt cao thì nó cho tổng đoàn ở đâu ra tôi tổng đoàn được lấy ra dân cho vào này lúc ấy ở chép ban chép thì mấy ông khang ở chủng lý ngang nhau ban thì chúng ta được đâu ra ta chúng ta một cái lá cô cho lại lá và ba cái lá mũi cô cho vào gì bà lại được lấy xuống khá lắm rồi vậy đâu thà là bây giờ mọi tập tiền để được cái người phim đó là mọi tập tiền rồi dùng cho ông khác tới không so qua sự hà bà khi chúng ta ăn hai thì việc cái cao như cái gì chúng ta để mình lo thì nó cứ dùng mình ai chưa dùng mình lo mình ăn bà và chắc nó chọn là thì nó sẽ được bạn thấy mình ăn cái tiếp ở trong tập tám phía sau cái thằng tin con giá cứ làm cái dùng dùng trong này bà mình ai phía trước ngay dùng cho bạn này dùng cái chiếc máy lạnh slow bà nó ra đây và cho người ta áp vào khuôn ai khó mình chui áp vào nó tới khó và chúng tôi người ta tới áp vào nó là vậy đấy quân vô đấng thằng thì ở đây là thằng tin công giá ở đây là nhà máy đó phải sao đó như thế thì cao nào đấy để sáng sọ kiếp của nó vì chúng lấy vì nó cứ là sọ kiếp của nó mà ta cái gì hết thà lâu quên được bạn tham sát nên là làm mày đó vì đó ai cắt bằng thoi chủ yếu là hỗn hợp tại hạ sau kia rồi và đi sẽ tạm chia sát và chân bờ chân tới môn mình chuyên cho tôi luôn lo mà sập việc gì của đó tôi lo và chân có cái gì người cho luôn và tôi còn mấy chục người đó có cái gì mình cho luôn tôi lo mà năng và hay còn từ không tha hàng mình ti dùng đến mình cho luôn sập sai này lo việc đó để bán đó người tha là bao quát là bây giờ vô đăng bị bài hỏi đi hay chỉ trong cái đó đã xong thay lại là còn đó từ từ học ra và còn lại là nuôi để bạn đó là cả ở khi bạn bỏ ra lại là vậy để chỉ cả chơi luôn trong cả vì vậy thì cái đồng chẳng pin vào hai tay thì mình cũng phải riêng thì cần bao là đồng bất tức trong cả của mình là thì không sao để không nó cảm thấy thì không sao thì sẽ bằng bạn hay là xong chúng tôi ở cái ví dụ nó xả cả đây bỏ chúng tôi bảo là xong chúng tôi sẽ thành tôi có tầng bốn của cá thì dù mình là xuất phát lại hay mình đang tiếp xong chúng tôi đào bỏ ôn thì chưa có rác chưa cam chưa tầng bốn chưa xét chưa có tầng hai khai phải riêng nên bỏ ôn chúng ta sẽ chúng đại tầng bốn được test là cam thì nít xong chúng ta thành tôi có tầng bốn của cá được nhé thì dù mình là xuất phát lại của bây giờ là sẽ bỏ cơ mà con mẹ đào bạn trong nhà bạn nằm tại bàn trong này chơi lì không cả chơi luôn không cam thì riêng tam cam thì riêng có xong chúng tôi làm phòng đá xong làm từ tôi bàn sau tiếp on em chơi chơi cực kỳ cái gì mà xong chỉ biết đi អគុណប្រិមត្តទុតិជនលោកអ្នកទើបតែបានទស្សនាអំពីកិច្ចសម្ភាររវាងនីតិក្រុងទីក្រុងស្អាតរបស់យើងជាមួយនឹងអាយុដំអភិបាលរងខេត្តស្វាយរៀងហើយចំពោះអត្ថន័យនៃខ្លឹមសារប្រិមត្តទុតិជនបានទទួលជ្រាបរួចមកហើយគឺ
អាដាមបានជម្រាបជូនអំពីការអភិវឌ្ឍខេត្តនិងក្រុងស្វាយរៀងរួមជាមួយនឹងក្រុងបាវិតហើយក៏ជាផែនការយុទ្ធសាស្ត្រមួយចំនួនដែរដើម្បីបន្តនៅក្នុងកិច្ចការអភិវឌ្ឍខេត្តជាបន្តទៀតហើយជាពិសេសនៅក្នុងគណៈនេះខ្ញុំបាទក៏សូមចូលរួមអបអរសាទរចំពោះប្រជាពលរដ្ឋនៅក្នុងខេត្តស្វាយរៀងទាំងមូលដោយលោកអ្នកគឺបានរស់នៅជាមួយនឹងការអភិវឌ្ឍរស់នៅជាមួយនឹងសន្តិភាពរស់នៅជាមួយនឹងការរីកចម្រើនជាមួយនឹងការដឹកនាំរបស់រាជរដ្ឋាភិបាលក៏ដូចជាថ្នាក់ដឹកនាំខេត្តស្វាយរៀងផងដែរហើយខ្ញុំបាទក៏គណៈនេះក៏សូមជូនពរទៅដល់អបអរសាទរផងដែរចំពោះបងប្អូនដែរទើបតែប្រឡងសញ្ញាបត្របាក់ឌុបកាលពីដើមសប្តាហ៍នេះហើយសូមជូនពរឲ្យលទ្ធផលចេញមកគឺបងប្អូនទាំងអស់គ្នាទទួលបាននៅលទ្ធផលល្អទាំងអស់គ្នាហើយក៏សូមឲ្យធនធានមនុស្សទាំងនេះសូមបន្តការសិក្សាជាបន្តទៀតនៅថ្នាក់ឧត្តមសិក្សាដោយបច្ចុប្បន្ននេះសាកលវិទ្យាល័យនៅមានទូទាំងប្រទេសមិនថារាជធានីភ្នំពេញឬមួយក៏នៅមិនថានៅតាមបណ្ដាខេត្តនានារួមទាំងខេត្តកោះកុងខេត្តព្រះសីហនុខេត្តកំពតខេត្តស្វាយរៀងខេត្តព្រៃវែងក៏មានសកលវិទ្យាល័យទៅដល់ខេត្តរបស់បងប្អូនផងដែរហើយជាពិសេសទៅទៀតនោះខ្ញុំបាទក៏សូមទាញការចាប់អារម្មណ៍ចំពោះមិត្តយុវជនទាំងអស់សូមមិត្តយុវជនទាំងអស់យកពេលវេលារបស់ខ្លួនធ្វើអ្វីដែលជាប្រយោជន៍យ៉ាងពិតប្រាកដចំពោះសង្គមដូចជាការចូលរួមជាមួយនឹងកិច្ចការអភិវឌ្ឍសង្គមនានាសូមកុំយុវជនរបស់យើងសូមកុំយកពេលវេលាដ៏មានតម្លៃរបស់ខ្លួនទៅធ្វើនៅសកម្មភាពអ្វីផ្សេងៗដែលធ្វើឲ្យមានការអសកម្មចលាចលនៅក្នុងសង្គមក៏ដូចជាការធ្វើសកម្មភាពផ្សេងៗដែលប៉ះពាល់ទៅដល់កិច្ចការអភិវឌ្ឍសង្គមដូចជាការដើរលេងពាលីអបាសាយការសាច់គ្រឿងញៀនការធ្វើអំពើអ្វីផ្សេងៗជាដើមដាក់នឹងឡាគណៈនេះនីតិទីក្រុងស្អាតរបស់យើងក៏ឈានមកដល់ទីបញ្ចប់ទៅហើយដែរហើយមុននឹងបញ្ចប់ទៅខ្ញុំបាទក៏មានកិត្តិយសសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រសួងទេសចរណ៍និងគណៈកម្មាធិការជាតិវិដំណៃទីក្រុងស្អាតដោយបានបង្កើតកម្មវិធីនេះឡើងហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិមិត្តទូតជនដែលតែងតែនិយមទស្សនាកម្មវិធីរបស់យើងហើយបើសិនជាប្រិមិត្តទូតជនចង់ទស្សនាកម្មវិធីរបស់យើងនៅក្នុងការផ្សាយឡើងវិញនោះសូមកុំភ្លេចកម្មវិធីរបស់យើងគឺនឹងមានផ្សាយជូនទស្សនាឡើងវិញជារៀងរាល់ថ្ងៃប្រហោះចាប់ពីវេលាម៉ោង10និង20នាទីតទៅព្រមទាំងជនជាទីគោរពនៃយុតិមេត្រីមុននឹងបញ្ចប់ទៅកម្មវិធីរបស់យើងមានចំណងដៃជាចម្រៀងមួយបទដែលផ្លាត់ដាងដោយគណៈកម្មាធិការជាតិវិនិច្ឆ័យទីក្រុងស្អាតនិងក្រសួងទេសចរហើយខណៈនេះខ្ញុំបាទច័ន្ទសុធារួមជាមួយនឹងក្រុមការងារផលិតកម្មវិធីទីក្រុងស្អាតទាំងអស់សូមថ្លែងអំណរគុណនិងសូមគោរពលា